ដល់ត្រែងណាដល់បានការទៀត អត់ចង់ឈប់ឥឡូវបើអាយុដល់ ចាធ្វើអូណែអោ តាមមានកម្ នៅ លាំង ជួយកូនកូននៅអត់តចិត្តចប់ហើយ ចា នៅជួយបងថ្លៃផ្ទះថ្លៃសាលាថ្លៃអី ចា ច្រើនណាស់អ្នកសុខ រាប់ នៅចិត្តចប់ហើយយប់នេះមកលេខមួយហើយមួយទៀតដល់ទៅ LA ទៅមកទៅជួបហ្នឹងណាណាប្រាប់ដល់ទៀតនោះ ពូស្អែកយើងទៅណាពូ San Francisco អឺស្អែកទេមែនថ្ងៃហ្នឹងហ៎ ថ្ងៃហ្នឹងជុំវិញ around តែទៅផ្ទះ ចា អតែគេថាយកពីថ្ងៃវិញឲ្យយោបល់ណា ចា ទៅពីថ្ងៃយើងដើរមើលសិនតើនៅមើលឃើញ អញ្ចឹងហ៎ ហើយទៅដល់រៀងយប់តែកុំឲ្យពេលគេបាយគេទឹកអីហ្នឹងណា ចា យើងទៅគាត់ដូចមកជួបមួយផ្លែតទេដូច ចាជួបផ្លែត អស់អស់ឡាតិចហ្នឹងហើយ ចា ហ្នឹងហើយហ្នឹងទៅអស់ហ្នឹងហើយដល់យប់ទៅមកមកផ្ទះហ្នឹងគឺ ពូខ្ញុំចង់ជួបពួកម៉ាក់មួយទៀតនៅសិនហូសេហ្នឹងគាត់មកចង់ជួបខ្ញុំ អាហ្នឹងមកឲ្យមកថ្ងៃច័ន្ទ ថ្ងៃច័ន្ទណា ហ្នឹងហើយ អូខេ ឲ្យគេមកលេងមក ចាគេ ផ្ទះ អឺ យើងបាច់ទៅ គាត់ធ្វើការទៀតណា ហ៎ គាត់ធ្វើការដល់ល្ងាច យោខ្ញុំល្ងាចហ៎ ចា ទៅថ្ងៃច័ន្ទទៅនេះតា ថ្ងៃច័ន្ទថ្ងៃ ថ្ងៃច័ន្ទអត់យើងអត់ plan ទៅណាទេនៅផ្ទះ ចឹងថ្ងៃអាទិត្យ ថ្ងៃទៅ San Francisco ស្អែកហ្នឹង អឯងហ្នឹង San Francisco អញ្ចឹងមិន San Francisco ងាកហ្នឹងឯងចា ឲ្យធូលក៏មកដែរធូលមកឲ្យចាំហើយដែរ អញ្ចឹង San Francisco ស្អែកឯងពូអ่ะ ហ្នឹងហើយហើយ San Francisco យើងដើរមួយថ្ងៃទៅស្អែកយើងសម្រាប់ហើយបានថ្ងៃទៀតចេញទៅ Monterey ទៀត អញ្ចឹងងាកហ្នឹងនៅពូយើងនៅផ្ទះដែរ អឺដើរលេងម្ដុំនេះណា អ ចង់រងទៅ headquarter Apple ចាចា ហើយនិង ពូ headquarter Facebook ចា ហ្នឹងហើយហើយ Google អីហ្នឹងបែបនេះហ្នឹង ពួកគាត់ចង់អឺហៅ dinner ជាមួយខ្ញុំគាត់ទៅយកខ្ញុំម្នាក់បងលវីគាត់យកគាត់មកយកខ្ញុំនៅផ្ទះពូបានដល់ផ្ញើ ហ្នឹងហើយវាចង់ទៅមានអីគឺអត់ហើយ ដល់អញ្ចឹងដល់ស្អែកជាមួយខ្ញុំសួរគាត់សិន ស្អែក ស្អែកឬក៏ថ្ងៃច័ន្ទថ្ងៃច័ន្ទ ចាពូមកទៅណាអីទៅផ្ទះវិញទេ ដល់ថ្ងៃច័ន្ទខ្ញុំអត់ប្រងកណាទេនៅផ្ទះធ្វើអីញ៉ាំជុំគ្នាហើយហៅធូលឲ្យមកដែរជុំគ្នាមកអូ អញ្ចឹងអត់មកតែអត់ទៅ ដឹងអីគឺការបែកគ្នា30 40ឆ្នាំហ្នឹងសំខាន់ណាស់និយាយមកទៀតទេដល់បើយើងឆ្លៀតធ្វើកើតធ្វើគឺថាមិនកើតអាហ្នឹងគឺអាហ្នឹងដោះស្រាយរឿងផ្សេងចេះតែខំដោះស្រាយទៅ ទេខ្ញុំត្រូវជួបគាត់ព្រោះខ្ញុំមានផ្ញើ ស្អែកលើពួកឯងពួកអត់ហ្នឹងចង់ធ្វើម៉េចពួកអាចជួយបានជួយ ចាអត់ទេឲ្យតែយើងនៅផ្ទះទៅគាត់មកយកខ្ញុំតា ហ្នឹងហើយចាត់យើងនៅផ្ទះជុំគ្នាទៅគឺទៅកុំឲ្យបែកឃ្លីបវិញណា ចា កុំឲ្យយូរវិញណាយើងត្រូវការបងប្អូនជួយដែរ យើងនៅសិនហ៊ុំសេគាត់នៅសិនហ៊ុំសេដែរហ្នឹង តែនៅសាសេ ចាគាត់មាននៅឆ្ងាយ តែពួកថាចង់អា drop off នៅ San Leandro ហ្នឹងឆ្ងាយនោះ ចា ល្ងាចនេះទៅ ចា តែចំពេលយើងដើរមើលសិនពេលថ្ងៃណាយើងបាយហើយព្រឹកហ្នឹងយើងចំទៅមើលចិត្តហ្នឹងឯង ចា ទៅមើល Apple ទៅមើលអីអស់ហ្នឹងបើមើល size ណា size ទៅសារមើល ទៅពូមិនអត់មានដើមឈើ ដើមឈើតូចតូចហ៎បងហើយភ្នំជុំវិញទាំងអស់មើលគឺដូចផ្ទះចឹងតែម្ដុំខ្ញុំគឺ នៅតែមិនណូគេបើកឡានឡើងលើផ្ទះលើពុកទៅភ្លឺដល់លើផ្ទះផ្ទះ បាទផ្ទះអ្នកមាននៅលើភ្នំចឹង ចាចាំស្អាតស្អាត ឥឡូវវាមានភ្លៀងហើយវាខៀវល្អណាស់ណាបើថារាំងនឹងឃើញអីពណ៌លឿង brown សំកក្រំ នេះនៅហ្វីលីពីនចឹងហ្វីលីពីនភ្នំ ណាហ៎ អត់មានដើមឈើទាំងអស់ទេទៅហ្វីលីពីន អត់ដើរហោះ ជនជាតិខ្លួនអត់ចូល អត់អត់ចូលហ្វីលីពីនទេ អាចចូលមកបីខែ អត់ទៅ RPC ទេ ទាំងអស់ចឹងអត់មានដើមឈើនៅហ្វីលីពីន មីនៅ កោះ នៅកោះណា មកតាម បាតាអា បាត់តាអា បាតា ណាជិតជំរុំជនភាពទូណា Yeah. តែដល់ beautiful ជាប់បាត់សមុទ្រអីចឹងណា ទេហើយមានដើមស្បាយដើមខ្លោអីហ្នឹង នៅសេប៊ូស្អាតនៅសេប៊ូសមុទ្រដែរហ្វីលីពីន ពូមកហ្វីលីពីនថាតែឯងចូលចិត្តសមុទ្រចូលចិត្តហើយទៅហ្វីលីពីនសម្បូរណាស់ចឹងមែនដូចគេថាមែន សកោះ សម្បូរអាឡៃស្អាតស្អាតណាស់ណា ចា តែដឹងអាម៉េចជា culture ហ្វីលីពីនជាមួយខ្ញុំទាំងហូបទាំងអីអត់ចូលចិត្ត អូម្ហូបអត់ឆ្ងាញ់ទេ វាចូលអត់ចូលចិត្តហ្មងគឺដូចជាវាមិនស៊ីគ្នាក៏ប៉ុន្តែទេសភាពវាចឹងមែន ចា នេះមែនគឺ ទៅអត់ចេះធ្វើម្ហូប ឆ្ងាយទៅមក វាចេះតាយកសាច់ហ្នឹងយកមកអាំងទៅហើយអាំងហ្នឹងអត់ដាក់ប្រឡាក់អំបិលទេប្រឡាក់ស្ករប្រឡាក់ផ្អែមផ្លែ យ៉ាហើយ យ៉ាអត់មានទេ គួរឆ្ងាញ់តែលេងដាក់ដោះគូ ចាបែកបែកនៅហ្នឹងហើយអូសាច់រហូតអត់មានបន្លែអីទ្រាប់អីបន្តិចទេសើសាច់ គឺខ្ញុំមាន roommate ការគ្នានៅរៀនណាច់សេស្គាល់បងកសលបងកសលក៏នៅជាមួយគ្នានៅ apartment ហ្នឹងហើយគាត់ផ្ទះគាត់នៅ Fresno ហើយប្រពន្ធគាត់នៅហ្វីលីពីនតែប្រពន្ធនោះមានឪពុកម្ដាយរបស់គេនៅហ្វីលីពីនហើយបងកសលហ្នឹងគាត់តែបោះពុកម្ដាយនៅសាំអូសេនេះឯងដូចគាត់ឲ្យគាត់នាំពុកម្ដាយក្មេងទៅនឹងជួយកៅពុនគាត់អីចឹងទៅទៅនេះមកលេងនៅ apartment ហ្នឹងទៅគាត់ជិះអូមួយខ្លួនឯងញ៉ាំមួយញ៉ាំតែពុកគាត់អត់មានថាបាច់ទេគួរសមជាខំអង់គ្លេសតែដូចអត់ចូលចិត្តអីមកតិចសោះគឺវាស្តៀងខ្មែរយើងដែរមើលទៅធ្វើឲ្យឆ្ងាញ់តែដាក់ទៅអត់ឆ្ងាញ់អត់កើតអត់គឺតែចេះតែខំញ៉ាំ ចំណាំហូបតែទូទៅអាទឹកចាញ់ខ្មែរ គាត់ចូលចិត្តគ្នាណាខ្ញុំហៅគាត់ហៅតាដៃណាណៃហ្នឹងគឺបានតែម៉ែឲ្យពុកទៅណាយើងតាមតាមហៅតាមមេរបស់បងសងហ្នឹងគាត់ហៅចឹងហ្នឹងវាបោះឲ្យទៅហៅចឹងទៅហើយជួនកាលនេះគេជួយបើកឡានគាត់ទៅទៅលេងពុនគាត់នេះគាត់បើកគាត់ជាងចាស់ដែរគេបើកហើយបើកគាត់ទៅលេងវាអត់ទៅកាយទៅលេងគាត់នៅ Fresno បើបើទៅមក weekend ហ្នឹងទៅ Fresno ទៅលេងមួយគ្រួសារគាត់ទៅជួនកាលគាត់នាំទៅលេងផ្ទះឪពុកម្ដាយគាត់ទៅក្បែរនោះចឹង នេះដូចទៅ Valley មែនហ្នឹង Valley Yeah. Silicon Valley. ហើយក្មួយតែដឹងដែរណាម្ដុំអស់នេះគឺគេហៅថា Silicon Valley ហ្នឹងណា។